Pond Kilabia Campuchia, Baka Prokut Nat Chit Dumbai Spyrok at the Polishnam, Trim Kaprokut on Trachit Nidia. Sahap Pond Kilabia Campuchia in the Tangati Prambai Kami Nich Nambi Pomapai Buni, Bandip Chum Baka Prokut Kilabia Chirurgeon at Natchit, Chnampi Pomapai Bai Dumbai Spyrok Kilakochnam, Chorum Chibuik Krom Chamrachit, Nung Trim Kaprokut on Trachit Nidia. Nick Batam Kabin Chia Robot Lok Marasuchit. អគ្គលេខាធិការនៃសហព័ន្ធកីឡាប៊ីយ៉ាកម្ពុជាលោកមារ៉ាសុជាតបានឲ្យដឹងថាការប្រកួតក្រុមការគាំទ្រពីក្រសួងអប់រំយុវជននិងកីឡានេះមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី8ដល់ថ្ងៃទី10ខែមីនានៅទីលានក្លឹបឆេមពៀនស្នូកឃ័រដោយមានកីឡាករចំនួន15នាក់មកពី12អង្គភាពនៃរាជធានីខេត្តផ្សេងៗគ្នាចូលរួមការប្រកួតមានពីវិញ្ញាសារួមមានវិញ្ញាសាស្នូកឃ័រឯកតៈជនបុរសអាយុ15ឆ្នាំដល់31ឆ្នាំនិងវិញ្ញាសាភូកូន9ឯកត
យ៉ាងសម្បូរបែបលោកមារ៉ាសុជាតិបន្តថាព្រឹត្តិការណ៍ប្រចាំឆ្នាំនេះរៀបចំឡើងដើម្បីផ្តល់ឱកាសដល់កីឡាករគ្រប់បណ្ដាសមាគមបានចូលរួមប្រកួតនិងបង្ហាញសមត្ថភាពហើយក៏ជាឱកាសសម្រាប់សហព័ន្ធស្វែងរកកីឡាករមានសមត្ថភាពពិតប្រាកដដើម្បីចូលរួមជាមួយក្រុមជម្រើសជាតិកម្ពុជានិងត្រៀមការប្រកួតអន្តរជាតិនានាខណៈឆ្នាំនេះសហព័ន្ធមានកីឡាប្រកួតជាច្រើនដូចជានៅចិនកាតាពិសេសគឺការប្រកួតកីឡាក្នុងសាលនិងយុទ្ធគុណចម្រុះនៅថៃនាចុងឆ្នាំ2024នេះតែម្ដងសូមបញ្ជាក់ផងដែរថាកីឡាករដែលចូលរួមប្រកួតទាំងអស់ត្រូវយកឱកាសនេះដើម្បីបង្ហាញឲ្យអស់ពីសមត្ថភាពនិងទេពកោសល្យខ្លួនមានដើម្បីដណ្ដើមនៅជ័យលាភីស្របពេលកីឡាករដណ្ដើមបានជ័យលាភីនិងទទួលបានឱកាសក្លាយជាអត្តពលិកតំណាងជាតិដើម្បីចូលរួមការប្រកួតអន្តរជាតិនាពេលខាងមុខ